បាទលោកនាងជាទីមេត្រីនៅក្នុងព័ត៌មានដាច់ដោយឡែកមួយទៀតលោកទៀបបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិសរសេរនៅក្នុងបណ្ដាញសង្គម Facebook ផ្លូវការរបស់លោកថាការផ្សះផ្សានិងការបង្រួបបង្រួមជាតិជាគោលការណ៍សំខាន់ដែលនាំមកនូវសន្តិភាពជូនសង្គមជាតិនិងបន្តរក្សាសន្តិភាពដែលយើងបានទទួលបានយ៉ាងលំបាកបន្ទាប់ពីសង្គ្រាមស៊ីវិលអស់រយៈពេលជាង3ទសវត្សរ៍បាទការលើកឡើងរបស់លោកទៀបបាញ់នេះគឺក្រោយពេលដែលលោកហ៊ុនសែនប្រកាសនៅឯប្រទេសជប៉ុនកាលពីថ្ងៃទី30ឧសភាថាសូមឲ្យពិភពលោកដឹងឮថាលោកកំពុងតែរង់ចាំធ្វើសង្គ្រាមជាមួយលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិព្រោះលោកសំរងស៊ីអំពាវនាវឲ្យកងទ័ពនិងពលរដ្ឋហ៊ានចាប់ខ្លួនលោកអញ្ចឹងខ្ញុំសូមប្រកាសដោយចំហពីទីនេះឲ្យពិភពលោកបានដឹងថាខ្ញុំកំពុងរងចាំសង្គ្រាមមួយដែលវានឹងកើតឡើងតាមរយៈការប្រកាសរបស់ជួនក្បត់ជាតិគេហៅថាឆ្កែមកក្បាលដែលស្រែកពីក្រៅប្រទេសប្រកាសឲ្យប្រជាពលរដ្ឋចាប់ហ៊ុនសែនបាទជំវិញការអំពាវនាវរក្សាវប្បធម៌ផ្សះផ្សានិងបង្រួបបង្រួមជាតិរបស់លោកទៀបបាញ់នេះអ្នកវិភាគនឹងសង្គមនឹងឃ្លាំមើលបញ្ហាសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សយល់ថាវាជារឿងល្អហើយដែលអ្នកនយោបាយមិនគួរប្រើកំហឹងផ្ទាល់ខ្លួនយកលេសបង្កើតសង្គ្រាមនោះឡើយបាទសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតជឿជាក់ថាមេដឹកនាំគណៈបកកណ្ដាលអំណាចមានឥទ្ធិពលមួយចំនួនក្រៅពីលោកហ៊ុនសែនមានឆន្ទៈពិតប្រាកដចង់ផ្សះផ្សាជាតិដើម្បីកុំឲ្យមានការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA និងអាចខ្លាចជាប់ខ្លួនផងចូលក្នុងអន្ទាក់បំណុលរបស់ចិនលោកថានៅក្នុងនោះក៏មានរូបលោកទៀបបាញ់ជាក្បាលម៉ាស៊ីនប៉ដែលមានឥទ្ធិពលម្នាក់នោះដែរលោកបងដាច់ក៏យល់ដែរថាទោះជាបែបណាក៏ដោយមនុស្សមានឥទ្ធិពលទាំងឡាយនៅក្នុងបកកណ្ដាលអំណាចនឹងមិនបណ្ដោយឲ្យលោកហ៊ុនសែនយកកំហឹងផ្ទាល់ខ្លួនមកបង្កើតជាសង្គ្រាមប្តីផ្ដាសនោះទេបាទអ្នកវិភាគរូបនេះសង្កេតឃើញថាការវិវត្តចុងក្រោយនេះរបបក្រុងភ្នំពេញហាក់បង្ហាញចំហទុនភ្លុនជាងមុនដូចជាទម្លាក់ចោលបទចោលប្រកាន់លើមេដឹកនាំសហជីពធំធំទាំង6រូបដែលនេះអាចជាចេតនាមួយនៅក្នុងការឈានទៅរកការដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនិងជាជំហាននៃការឈានទៅរកការចរចានិងការផ្សះផ្សាជាតិបាទស៊ីសេរីបានព្យាយាមទូរស័ព្ទសុំការឆ្លើយបំភ្លឺពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិនិងលោកអ៊ុនសវណ្ណនៅថ្ងៃទី31ខែឧសភានេះជាច្រើនដងដើម្បីសុំការបញ្ជាក់បន្ថែមនិងសុំការបញ្ជាក់ជំវិញជំហររបស់លោកទៀបបាញ់លើការបង្ហោះសារឲ្យមានការរក្សាវប្បធម៌ផ្សះផ្សានិងការបង្រួមបង្រួមជាតិនេះក៏ប៉ុន្តែគ្មានអ្នកទទួលទូរស័ព្ទចំណែកឯប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត6គឺលោកនីសុខាយល់ថាមានតែការអនុវត្តតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការគោរពសិទ្ធិមនុស្សប៉ុណ្ណោះទេទើបអាចមានការរក្សាវប្បធម៌ផ្សះផ្សានិងបង្រួមជាតិបានបាទលោកថាបទពិសោធន៍កន្លងមកនេះគឺចុងក្រោយនេះនៃចំនួនជាមួយនឹងជាតិសាសន៍គ្នាឯនេះគឺដាច់ខាតត្រូវតែមានការដោះស្រាយតាមការសន្ទនាគ្នាលោកនីសុខាជំរុញឲ្យអ្នកនយោបាយទាំងពីរភាគីហ៊ានបោះដៃស្វែងរកការសន្តិនិកផ្សះផ្សាជាតិប្រកបដោយឆន្ទៈពិតប្រាកដរៀងៗខ្លួនដើម្បីធ្វើជាគំរូដល់ប្រទេសជាតិបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបានមានបទសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងអ្នកវិភាគសង្គមលោកកឹមសុខពីប្រទេសហ្វាំងឡង់ដើម្បីពិភាក្សាបន្ថែមជាមួយលោកជុំវិញជំហររបស់លោកទៀបបាញ់និងលោកហ៊ុនសែនចុងក្រោយនេះបាទសូមជម្រាបសួរលោកកឹមសុខពីចម្ងាយបាទ
បាទជម្រាបសួរលោកមានរិទ្ធបាទបាទលោកកឹមសុខអរលោកអរគុណណាស់ដែលលោកបានចូលរួមនៅក្នុងការផ្ដល់បទសម្ភាសន៍ផ្ទាល់តាមប្រព័ន្ធវីដេអូ Skype នៅពេលនេះខ្ញុំចង់ដឹងថារឿងដែលលោកទីបានចេញមកសរសេរសារនៅលើបណ្ដាញសង្គម Facebook នៅថ្ងៃនេះអំពីនេះឲ្យមានការផ្សះផ្សាឬក៏បង្រួមជាតិនេះមិនមែនជារឿងចៃដន្យទេគឺកើតឡើងតែមួយថ្ងៃប៉ុណ្ណោះក្រោយពេលដែលលោកហ៊ុនសែនដែលជាចៅហ្វាយនាយរបស់លោកទីបានខ្លួនឯងនឹងបានប្រកាសជាចំហនៅឯទឹកដីបរទេសនៃលោកសេរីមួយនឹងគឺប្រទេសជប៉ុនថាលោកប្រកាសធ្វើសង្គ្រាមជាមួយក្រុមអ្នកប្រឆាំងនឹងលោកបាទតើលោកកឹមសុខយល់ថាការប្រកាសរបស់លោកទៀបបាញ់នៅពេលនេះมันមានន័យថាជាការផ្ទុយនឹងបទបញ្ជាថ្នាក់លើរបស់លោកខ្លួនឯងគឺលោកហ៊ុនសែននោះទេហើយអាចថាលោកទៀបបាញ់នឹងมันស្ដាប់បង្គាប់បញ្ជាពីថ្នាក់លើដែលជានាយឧត្តមសេនីយ៍ផ្កាយមាស5ផុតលេខនោះដែលបញ្ជាឲ្យធ្វើសង្គ្រាមជាមួយនឹងក្រុមអ្នកប្រឆាំងនោះបាទការប្រកាសរបស់លោកទៀបបាញ់បើយើងមើលទៅជាយុទ្ធសាស្ត្រសម្រួលនយោបាយបាទហើយវាមិនបញ្ច្រាស់ទៅនឹងជំហរចង់បានរបស់លោកហ៊ុនសែនទេក៏ប៉ុន្តែការប្រកាសរបស់លោកហ៊ុនសែននៅប្រទេសជប៉ុនវាកើតឡើងពីកំសួលអារម្មណ៍ទេដែលតាមការពិតលោកហ៊ុនសែនក៏ចង់បានការសម្របសម្រួលមួយដែលគាត់ចង់គិតអំពីសម្ពាធដ៏ធ្ងន់ដែលធ្លាក់ទៅលើរបបក្រុងភ្នំពេញដែលដឹកនាំដោយគាត់ដែរបាទមែនតើទៅលោកហ៊ុនសែនគាត់ប្រកាសរបៀបហិង្សានិយមទីមួយដោយសារតែគាត់ជាអ្នកដឹកនាំដែលមិនមានចំណេះសមត្ថភាពក្នុងការដោះស្រាយបញ្ហាទាំងពាក្យនិយាយស្ដីឲ្យសមនឹងស្ថានភាពផងហើយចំណុចទី2រឿងដែលធំបំផុតដោយសារតែបរាជ័យនៃនយោបាយការទូតរបស់គាត់នៅប្រទេសជប៉ុនផងតាមដែលខ្ញុំដឹងគាត់ទៅប្រទេសជប៉ុនហើយព័ត៌មានមួយចំនួនបានចុះផ្សាយថាសុំឲ្យជប៉ុនហ្នឹងជួយសម្រួលផ្លូវរវាងក្រុមគាត់នៃរដ្ឋាភិបាលក្រុងភ្នំពេញជាមួយនឹងអាមេរិកប្រទេសទាំងអឺរ៉ុបក៏ប៉ុន្តែជប៉ុនតាមដែលខ្ញុំដឹងដែរឆ្លើយមកវិញថាលក្ខខណ្ឌរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបសាមញ្ញទេទី1គឺដោះលែងអ្នកទស្សនយោបាយទាំងអស់ទាំងអ្នកដែលកាត់ក្តីហើយទាំងអ្នកដែលមានការចោទប្រកាន់ឲ្យមានសេរីភាពធ្វើនយោបាយឡើងវិញបាទហើយចំណុចទី2ឲ្យដំណើរការគណៈបកសង្គ្រោះជាតិឡើងវិញដូច្នេះអ្វីដែលជាចម្លើយរបស់ជប៉ុននេះបញ្ជាក់ច្បាស់ណាស់ថាជប៉ុនមិនអាចជួយបានទេហើយក៏បង្ហាញច្បាស់ណាស់ថាជំហររបស់អាមេរិកនិងអឺរ៉ុបមិនដកថយទេប្រសិនបើរដ្ឋាភិបាលក្រុងភ្នំពេញមិនព្រមងាកទៅកាន់ស្ថានភាពនយោបាយមួយដែលមានដំណើរប្រជាធិបតេយ្យតាមដំណាក់កាលឡើងវិញបាទប៉ុន្តែអ្វីដែលជាចម្លើយរបស់លោកហ៊ុនសែននៅប្រទេសជប៉ុនវាចេញពីអារម្មណ៍កំសួលដែលគាត់ទុកមិនបានគាត់ខឹងពីព្រោះតែគាត់បរាជ័យនៅក្នុងនយោបាយការទូតអ្វីដែលជាការរំពឹងទុករបស់គាត់សុំឲ្យជប៉ុនជួយវាផ្ទុយទាំងស្រុងអំពីការចង់បានរបស់គាត់ម្ល៉េះហើយគាត់ចេញអាសានយោបាយនឹងប៉ុន្តែគាត់នៅតែព្រៀងសម្រួលផ្លូវលើករណីខ្លះហើយមកដល់ពេលនេះលោកហ៊ុនសែនខ្លួនឯងមិនមែនជាមនុស្សដែលអាចនឹងទៅសម្រួលផ្លូវនឹងបានទេក្រៅតែពីប្រើលោកតខេងឬលោកទៀបាញ់ដូច្នេះមិនមែនជារឿងដែលបច្ច្រាសពីចិត្តរបស់លោកហ៊ុនសែនទេវាស្របនឹងចិត្តរបស់លោកហ៊ុនសែនហើយលោកហ៊ុនសែនខ្លួនឯងគាត់ដឹងខុសនៅពេលដែលគាត់ថ្លែងនៅវេទិកានៅប្រទេសជប៉ុនហ្នឹងបាទបាទលោកកឹមសុខមានប្រសាសន៍ថាលោកហ៊ុនសែនបានបរាជ័យហើយប្រើកំហឹងជះទៅលើក្រុមអ្នកប្រឆាំងហើយថែមទាំងប្រកាសធ្វើសង្គ្រាមអីជាដើមនឹងដោយមិនខ្លាចថាលោកកំពុងតែមានវត្តមាននៅទឹកដីប្រទេសដែលមានសេរីភាពផងនោះ
ក៏ប៉ុន្តែយ៉ាងណាក៏ដោយលទ្ធផលនៃជំនួបនិងដំណើរបេសកកម្មរបស់លោកហ៊ុនសែនទៅប្រទេសជប៉ុននៅពេលនោះប្រទេសជប៉ុនរដ្ឋាភិបាលជប៉ុនក៏បានផ្ដល់ជាជំនួយយ៉ាងច្រើនសន្ធឹកសន្ធាប់ជាបន្តបន្ទាប់មកដែរទៅដល់របបក្រុងភ្នំពេញនេះមិនបង្ហាញថាជប៉ុននៅតែគ្រប់គ្រងរបបលោកហ៊ុនសែនទេឬក៏យ៉ាងម៉េចទៅវិញទំនាក់ទំនងនានារវាងកម្ពុជាជប៉ុនកម្ពុជាកូរ៉េខាងត្បូងជាមួយប្រទេសផ្សេងផ្សេងទៀតមិនទាន់មានការប្រែប្រួលទេដំណាក់កាលនេះគេហៅថាគ្រាន់តែជាដំណាក់កាលនៃការជជែកពិភាក្សាហើយនឹងមានការព្រមានអំពីលទ្ធផលដែលអាចកើតឡើងប្រសិនបើក្រុមលោកហ៊ុនសែនមិនវិលទៅកាន់ដំណើរប្រជាធិបតេយ្យវិញប៉ុន្តែវាមិនមែនជារឿងឬក៏ពេលវេលាដែលត្រូវផ្ដាច់ផ្លូវភ្លាមទេពីព្រោះ EBA ក៏បន្តដក GSP អាមេរិកក៏នៅដដែលហើយអ្វីនៅស្ថិតនៅក្នុងដំណើរការនៃការចរចាគ្នាខ្ញុំគ្រាន់តែរំលឹកបន្តិចទេដំបូងឡើយក្នុងនយោបាយការទូតគេសម្របសម្រួលគេលួងលោមប៉ុន្តែដល់លួងលោមមិនស្ដាប់វាដល់ដំណាក់កាលមួយដូចជាចុងឆ្នាំ2018ហ្នឹងគឺជារបៀបផ្ដល់អនុសាសន៍បាទរបៀបផ្ដល់អនុសាសន៍ហ្នឹងវាជារបៀបព្រមានមួយនៅក្នុងការទូតដែរក៏ប៉ុន្តែបើយើងនិយាយនៅក្នុងកីឡាវិញឧបមាថាកីឡាបាល់ទាត់ស្រួលនិយាយគ្នាគ្រាន់តែជាការដែលអាបៀតចង្អុលមុខមិនទាន់ឲ្យកាត់លឿងឡើយទេប៉ុន្តែដំណាក់កាលនេះគេហៅថាដំណាក់កាលកាត់លឿងហើយហើយក្នុងសប្តាហ៍ក្រោយឬប្រហែលសប្តាហ៍ខាងមុខ2ឬ3សប្តាហ៍ខាងមុខនឹងមានកាត់លឿងច្បាស់លាស់បាទដែលនឹងត្រូវប្រគល់ពីអឺរ៉ុបជូនទៅក្រុមលោកហ៊ុនសែនហើយមិនទាន់ដល់កាត់ក្រហមទេណាបាទដូច្នេះវាជាដំណាក់កាលបន្តបន្តហើយលោកហ៊ុនសែនខ្លួនឯងក៏ដឹងថាសម្ពាធនឹងវាខ្លាំងហើយគ្មានឯណាងាកទៅកាន់ការបំភាន់នយោបាយដែលគាត់កំពុងធ្វើនឹងទេម្ល៉េះហើយគាត់ខឹងសម្បាបាទអរគុណលោកកឹមសុខដែលមានប្រសាសន៍ថានៅក្នុងដំណាក់កាលកាត់លឿងនេះរឿងដែលគួរឲ្យចាប់អារម្មណ៍មួយពេលដែលលោកហ៊ុនសែនទៅជប៉ុននេះគឺលោកហ៊ុនសែនប្រាប់ជប៉ុនថាឲ្យជួយធ្វើយ៉ាងណាហ្នឹងជួយធ្វើសម្របសម្រួលឲ្យទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកបានប្រសើរជាងមុនវិញដោយប្រាប់ជប៉ុនថាឲ្យជួយប្រាប់ទៅអាមេរិកថាកម្ពុជាមិនដែលចាត់ទុកអាមេរិកថាជាសត្រូវម្ដងណានោះឡើយបាទមូលហេតុអ្វីបានជាលោកហ៊ុនសែននៅពេលនេះទៅប្រាប់ជប៉ុនឲ្យជួយក្នុងបញ្ហានេះបាទសម្ពាធនឹងវាធ្ងន់ធ្ងរណាស់លោកមានរិទ្ធបាទយើងពិនិត្យពិចារណាអញ្ចេះខ្ញុំនិយាយដោយសង្ខេបប័ណ្ណ EBA និងប័ណ្ណ GSP អាមេរិកប័ណ្ណ GSP អាមេរិកនឹងឆ្លងទៅដល់ការបង្កក់ទ្រព្យសម្បត្តិនៃមន្ត្រីធំធំរបស់គណៈបកប្រជាជនកម្ពុជាចេញពីនឹងមាន Visa Ban ហើយ Visa Ban នេះតាមខ្ញុំដឹងពីមន្ត្រីជាន់ខ្ពស់អឺរ៉ុបមួយចំនួនគេបានរៀបចំតាំងពីខែកុម្ភៈមកម្លេះក៏ប៉ុន្តែគាត់អត់ចេញជាផ្លូវការត្រង់ចំណុចហ្នឹងឯងទៅលោកហ៊ុនសែនដឹងច្បាស់ណាស់ថានឹងមានបញ្ហាធំចេញពី Visa Ban នេះគឺថាការមិនផ្ដល់ទិដ្ឋាការឬការឬបំរាមទិដ្ឋាការចូលអឺរ៉ុបនិងសហរដ្ឋអាមេរិកនេះវាដល់ដំណាក់កាលមួយទៀតប្រទេសកម្ពុជាឥឡូវហ្នឹងស្ថិតនៅក្នុងបញ្ជីមួយគេថា Grey List បាទបានន័យថាបញ្ជីពណ៌ប្រភេទមួយនិយាយអំពីរឿងគ្រឿងញៀនហើយនឹងការលាងលុយកខ្វក់តែគេស្រាវជ្រាវឃើញមានការដឹកលុយពីក្រៅទៅទាំងកុងតឺន័រហើយកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតរបស់អង្គការអន្តរជាតិមួយជាអន្តររដ្ឋាភិបាលអឺរ៉ុបអាមេរិកកាំងផងខ្ញុំសូមមិនបញ្ចេញឈ្មោះពីព្រោះមិនទាន់ផ្លូវការហើយប្រសិនបើកើតមានរឿងបែបហ្នឹងក្នុងដំណាក់កាលដែលពិបាកអញ្ចឹងលោកហ៊ុនសែនតែទុករួចនិយាយសម្ពាធហ្នឹងហើយសំខាន់មួយទៀតដែលយើងត្រូវពិចារណាកាលណាគេកំពុងតែជជែកនឹងដាក់ប្រទេសកម្ពុជាឲ្យស្ថិតនៅក្នុងស្ថានភាពអាក្រក់ម្ល៉ោះហើយធនាគារមួយចំនួននៅក្នុងប្រទេសកម្ពុជាដែលរកស៊ីជាមួយនឹងក្រុមលោកហ៊ុនសែនឬរកស៊ីនៅប្រទេសកម្ពុជា
នឹងត្រូវជាប់ឈ្មោះនៅក្នុង blacklist របស់គេហើយប្រសិនបើដល់ស្ថានភាពនោះបើក្នុងករណីនេះតើអ្នកវិនិយោគនឹងផ្ទេរលុយដោយរបៀបណាចរាចរលុយខ្លួនដោយរបៀបណាអ្នករកស៊ីនៅប្រទេសកម្ពុជាស្ថិតនៅក្នុងស្ថានភាពបែបណាវាជារឿងដែលពិបាកណាស់នៅពេលដែលរកស៊ីនៅប្រទេសកម្ពុជាចេញចូលត្រូវគេឆែកឆេរក្នុងលក្ខខណ្ឌពិសេសណាតើគេរកស៊ីទេគេអត់រកស៊ីក្នុងលក្ខខណ្ឌមួយដែលគេមានសេចក្តីសង្ឃឹមចំណេញច្រើនហើយមានស្ថានភាពការពារនៅជំនួយរបស់គេកើតដូច្នេះវាជាលក្ខខណ្ឌសម្ពាធមួយធ្ងន់ធ្ងរណាស់សម្រាប់រដ្ឋាភិបាលក្រមលោកហ៊ុនសែនព្រោះហើយលោកហ៊ុនសែនបច្ចុប្បន្នគាត់នៅតែពិចារណាអញ្ចឹងពិចារណារោគច្រករោគផ្លូវដើម្បីរក្សាបាននៅទំនាក់ទំនងជាមួយអាមេរិកនិងអឺរ៉ុបហើយរក្សាបាននៅ EVA និង GSP បើទោះបីជាមាត់របស់គាត់ធ្វើជាខ្លាំងសម្ដែងចេញជាអ្នកខ្លាំងរបៀបដែលគេហៅថាសង្គ្រាមនិយមយ៉ាងណាក៏ដោយក៏ប៉ុន្តែក្នុងពេលហ្នឹងគាត់ប្រើលោកទៀបាញ់គាត់ប្រើលោកសខេងក៏ប្រើលោកប្រាក់សខុនក៏ប្រើអ្នកផ្សេងទៀតឲ្យទៅជួយចែកចូវនិយាយបាទអរគុណលោកកឹមសុងអញ្ចឹងមានន័យថានៅពេលនេះលោកហ៊ុនសែនជ្រើសរើសយកប្រទេសជប៉ុនហ្នឹងគឺមិនខុសការពីសម័យឆ្នាំ1997ក្រោយពេលដែលលោកបានធ្វើរៀបចំធ្វើរដ្ឋប្រហារទម្លាក់ទ្រង់រដំរានរដ្ឋចេញពីអំណាចហើយនោះគឺជប៉ុនជាអ្នកផ្សះផ្សាជួយសម្រួលឲ្យមានដំណោះស្រាយនយោបាយនៅកម្ពុជាហើយបន្តបន្តមកទៀតក៏អញ្ចឹងដែរនេះមានន័យថាជប៉ុនក៏នឹងមានទួនាទីសំខាន់នេះក្នុងការដោះស្រាយបញ្ហានៅកម្ពុជានេះនៅពេលខាងមុខដ៏ឆាប់ៗនេះដែរឬទេបាទបាទជប៉ុនសំខាន់ណាស់ពីព្រោះជប៉ុនជាប្រទេសប្រជាធិបតេយ្យនៅអាស៊ីដែលមានទំនាក់ទំនងយ៉ាងល្អជាមួយនឹងអឺរ៉ុបនិងទំនាក់ទំនងដូចបងប្អូនជាមួយនឹងសហរដ្ឋអាមេរិកម្ល៉េះហើយជប៉ុនគឺជាស្ពានមួយសម្រាប់ផ្សះផ្សាប្រសិនបើជប៉ុនគេឆ្លើយប្រាប់លោកហ៊ុនសែនច្បាស់ជារបៀបដែលបង្ហាញថាលក្ខខណ្ឌអឺរ៉ុបនិងអាមេរិកមិនពិបាកយល់ទេសាមញ្ញទៅហើយនោះមានន័យថាជប៉ុនក៏មិនអាចសម្របសម្រួលឲ្យលើសអ្វីដែលជាលក្ខខណ្ឌដែលគេប្រាប់ដែរម្ល៉េះហើយប្រសិនបើមិនធ្វើតាមលក្ខខណ្ឌរបស់ជប៉ុនឬក៏ធ្វើតាមការណែនាំសំទោសធ្វើតាមការណែនាំរបស់ជប៉ុនទេក្រុមលោកហ៊ុនសែននឹងប្រឈមបញ្ហាធំហើយហើយក៏មើលឃើញយកទៅឃោសនាថាពេលនេះជប៉ុនជួយជំនួយឥតសំណងឬក៏លើហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅប្រទេសកម្ពុជាវាជារបៀបនៅក្នុងលក្ខខណ្ឌដូចដែលខ្ញុំបញ្ជាក់អញ្ចឹងថាស្ថានភាពនៅប្រទេសកម្ពុជាមិនទាន់ដល់កម្រិត55លើករណីណាមួយទេប្រហែលទំនាក់ទំនងស្ថិតនៅក្នុងស្ថានភាពធម្មតាសិនប៉ុន្តែ complex ប្រសិនបើអឺរ៉ុបសហភាពអឺរ៉ុបដក EBA អាមេរិកដក GSP រឿងរ៉ាវនឹងផ្សេងហើយมันអាចដូចអ្វីដែលជាការរំពឹងទុករបស់ក្រុមលោកហ៊ុនសែននិងការឃោសនារបស់ពួកគាត់ដើម្បីបំលំបំផន់ប្រជារាស្ត្រកម្ពុជាទេបាទអរគុណលោកកឹមសុខសំណួរមួយដែលខ្លីចុងក្រោយទេយើងឃើញថាលោកហ៊ុនសែនប្រកាសធ្វើសង្គ្រាមជាមួយនឹងក្រុមអ្នកប្រឆាំងនេះនៅឯប្រទេសជប៉ុនលោកកឹមសុខមានប្រសាសន៍ថាជាបញ្ហាបង្ហាញពីកំហឹងផ្ទាល់ខ្លួនរបស់បុគ្គលតែប៉ុណ្ណោះក៏ប៉ុន្តែយើងនៅចាំបានថានៅក្នុងសប្តាហ៍នេះចុងសប្តាហ៍មុនហ្នឹងគឺលោកហ៊ុនសែននឹងបានទៅចូលរួមនៅក្នុងកិច្ចប្រជុំមួយរបស់អង្គការសហប្រជាជាតិស្ដីពីទាក់ទងនឹងសេដ្ឋកិច្ចនិងសង្គមគិច្ចរបស់តំបន់នៅប្រទេសអាស៊ីនិងនៅអាស៊ីប៉ាស៊ីហ្វិកអីជាដើមហ្នឹងលោកហ៊ុនសែនប្រកាសថាកម្ពុជាព្យាយាមយ៉ាងណាធ្វើរក្សាកុំឲ្យមានការនរណាម្នាក់នៅក្នុងការអភិវឌ្ឍរបស់ខ្លួនហ្នឹងមិនផាត់ចោលនរណាម្នាក់ឡើយ
ក៏ប៉ុន្តែទន្ទឹមនឹងនេះដែរលោកហ៊ុនសែនប្រកាសធ្វើសង្គ្រាមជាមួយនឹងក្រុមអ្នកប្រឆាំងហើយកន្លងមកហ្នឹងយើងឃើញថាអ្វីដែលលោកបានធ្វើហ្នឹងគឺសិតតែបានផាត់ចេញក្រុមអ្នកទាំងឡាយណាដែលប្រឆាំងនឹងនយោបាយរបស់លោកហ្នឹងឲ្យទៅរស់នៅភៀសខ្លួនក្រៅប្រទេសឬក៏បានរំលាយគណៈបក្សសង្គ្រោះជាតិម្ចាស់ឆ្នោតគ្រប់គ្រងហ្នឹងដល់ទៅជិត3លានអ្នកឯណោះតែនេះមិនមែនមានន័យថាជាការប្រឆាំងនឹងការផាត់ចោលក្រុមប្រឆាំងអ្នកនឹងនយោបាយរបស់លោកទេជាក់ស្ដែងការពិវត្តមិនបោះបង់ណែនាម្នាក់ចោលបើយើងនិយាយអំពីស្ថានភាពពិតវាគ្រាន់តែជាចម្រៀងកុម្មុយនីសដែលអ្នកនិពន្ធកំណត់អត្ថន័យច្រៀងផ្សេងហើយនឹងកំណត់អត្ថន័យនៃការអនុវត្តផ្សេងខ្ញុំឧទាហរណ៍សម័យប៉ុលពតបាទគេប្រើពាក្យអប់រំអប់រំសម័យប៉ុលពតគឺយកទៅសម្រាប់ចោលណាអានេះអត្ថន័យនៃការអនុវត្តប៉ុន្តែអត្ថន័យពិតប្រកបនៃការអប់រំយើងស្ដាប់ទៅច្រៀងទៅដល់គេជ្រៀងទៅគឺពីរោះល្អណាស់សម័យបច្ចុប្បន្នគេប្រើពាក្យអភិវឌ្ឍអភិវឌ្ឍធ្វើឲ្យចម្រើនប្រសើរឡើងប៉ុន្តែអភិវឌ្ឍនៅតំបន់ណានេះនិយាយពីការអនុវត្តជាក់ស្ដែងណាអនុវត្តនៅតំបន់ណាទឹកនៃប្រជាពលរដ្ឋអូនៅតំបន់នោះករណីនៃការថ្លែងរបស់លោកហ៊ុនសែនអំពីការមិនបោះបង់តែគាត់ប្រើជាភាសានយោបាយមួយដោយដែលខ្ញុំជម្រាបពីដំបូងអញ្ចឹងតាមពិតទៅវាស្ថិតនៅក្នុងលក្ខណ្ឌមួយដែលគាត់ដឹងច្បាស់ថាគាត់ត្រូវរកច្រកដើម្បីសសៀនៅក្នុងការសម្របសម្រួលជាមួយសហគមន៍អន្តរជាតិទេពីព្រោះអីយើងចាំបានទេលោកស្រីរ៉ូណាស្មីតធ្លាប់មានប្រសាសន៍ដដែលច្រើនដងហើយខ្ញុំលើកយកមកនិយាយក៏ច្រើនដងដែរកាលពីចុងឆ្នាំ2018គាត់មានប្រសាសន៍ថាការអភិវឌ្ឍណាមួយគឺមិនអាចត្រូវបោះបង់អ្នកណាម្នាក់ចោលបានទេហើយលោកហ៊ុនសែនយកអភិសាសហ្នឹងមករីពីតមកនិយាយសារដើមវិញបានន័យថាជាការសសៀររកផ្លូវដើម្បីដោះស្រាយបញ្ហាដោះស្រាយអ្វីដែលជាកំហុសឆ្គងរបស់គាត់ពីព្រោះតែគាត់ដឹងថាសម្ពាធដោយតែខ្ញុំរៀបរាប់ពីខាងដើមនោះគាត់ពិបាកនឹងទប់ម្ល៉េះហើយវាមានអត្ថន័យទីអត្ថន័យទី1វាគ្រាន់តែជាចម្រៀងកុម្មុយនីសហើយអត្ថន័យទី2វិជាភាសាមួយដែលគាត់សរសៀរទៅរកការបន្ថយសម្ពាធតាមលក្ខណៈណាមួយដោយដែលគាត់ប្រាប់លោកទាបាញ់លោកប្រាប់អ្នកផ្សេងផ្សេងទៀតឲ្យនិយាយពីការផ្សះផ្សាបង្រួបបង្រួមនៅពេលដែលគាត់ជាធម្មតាទេគាត់ទប់កំហឹងរបស់គាត់មិនបានលោះហើយពីការទៅជាកំហុសឲ្យគេអ្នកដតីជួយកែបាទសូមអរគុណអរគុណលោកកឹមសុខដែលបានចូលរួមផ្ដល់សម្ភាសន៍នាពេលនេះបាទសូមជម្រាបលោកត្រឹមនេះបាទបាទជម្រាបលា